ូជាមួយណាស់ស្មៅដល់ពេលដាក់ទីក្នុងទៀតគាត់ណាម្នាក់គឺកំពុងទៅតាដើមតាមើលរូបជាតិរបស់វាអូយមិនដែរតំណងណាបងប្អូនអើយពណ៌សម្បល់គេអូតំណងណាជាទៀតណាស់បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំសីម៉ៅទៀតហើយអំពីជីវិតពិតសកម្មភាពពិតពីជនបទស្រុកខ្សែចំការហើយក៏មានលីឡំបុកសំជាមួយនឹងមុខម្ហូបប្រចាំថ្ងៃរបស់ខ្ញុំផងដែរថ្ងៃហ្នឹងមានអានេះហើយមានទាំងស្លឹកចេកមានទាំងកូនចានមានវែកមានអាប្រដាប់កាប់ហើយមាននេះគ្រឿងចានទៀតអញ្ចឹងមកមើលទាំងអស់គ្នាគ្រឿងផ្សំអីគឺខ្លះបងប្អូនទាំងអស់គ្នាគ្រឿងផ្សំយើងមានត្រីរ៉ស់មួយយ៉ាងធំហើយមានប៊ីចេងស្ករអំបិលម្ទេសផ្លោកក្រៀមយើងចិញ្ច្រាំឲ្យម៉ត់បែបហ្នឹងមកបងប្អូនហើយមានខ្ទឹមសស្លឹកក្រូចសើចរំដេងរមៀតហើយនឹងម្ទេសហឹរយើងហាន់ជាសរសៃសរសៃបែបហ្នឹងមានស្លឹកគ្រៃនិងពងទាហើយខ្ទិះដូងកូនចានវែកប្រដាប់កាប់ហើយជាមួយនឹងស្លឹកចេកផងដែរតិចតាគ្រឿងផ្សំមានចានណែអេបើមិនមានចានណាធ្វើកើតឲ្យអាហ្នឹងយើងត្រូវការធ្វើពុំវាកាត់ចែកដូចស្អីយើងអត់មានអីរង្វង់មូលយកមកកាត់វាអញ្ចឹងយើងដាក់វាចេះហើយយើងកាត់វាចេះមកវាឆោតមែនធ្លាប់ធ្វើអត់ធ្លាប់ធ្វើអឺផ្លេចថាបានហូបអីអឺយើងធ្វើថ្ងៃហ្នឹងហមកមកហូបខ្មែរល្បីតាំងពីដើមមកប៉ុន្តែភាគច្រើនឥឡូវហ្នឹងគេហៅតាអមកអមកទេហៅកាត់ប៉ុន្តែឈ្មោះពេញវាហមកអូមកហ្នឹងមិនត្រូវមកឥឡូវយើងចាប់ដើមធ្វើយើងកាត់អត់នេះមុននេះស្លឹកចេកយើងដាក់ម្ដង2មកយើងកាត់លឿនម្ដង2ម្ដង3ក៏បានដែរនេះកាត់ទៅប៉ុន្តែដាក់2សិនមកកាត់មកបងកាត់ចាំមើលពីបងយើងកាត់ចឹងមកឲ្យវាទៅជារង្វង់មូលណាយើងធ្វើអញ្ចឹងព្រោះយើងអត់មានអីកាត់ក្រៅពីចានទេហើយយើងដាក់វាពីចែដើម្បីធ្វើសំបកហមុកយើងគឺត្រូវតែធ្វើអញ្ចឹងហើយយើងខ្ចប់វាអញ្ចឹងណាអត់ដាក់ចានជុំអបៀបកុំឲ្យវានេះចែខ្ចប់បានចាតែមិនខុសនឹងម្ដងចិត្តកាប់ដៃខ្លួនឯងនឹងយើងធ្វើវា4ជ្រុងទោះយើងខ្ចប់វាអត់សូវស្អាតក៏វាអត់កពប់ដែរឲ្យតែ4ជ្រុងអញ្ចឹងមកឲ្យលទ្ធផលនេះឃើញអត់ស្អាតយោសិមៅបកកែដែរណែសិមៅធ្វើអានស្អាតទៅណានេះជាលើកទី1ស្អាតប៉ុណ្ណឹងរំធ្វើលើកទី100ទៀតនឹងស្អាតយ៉ាងណាកាត់ទៀតចូលគ្នាចេះមកយើងយកខាងក្នុងទៅសងខាងយើងកាប់យកទៅតុយវាបន្តិចចេះមកមកយកច្រើនពេកហើយយើងដាក់ទៅខ្ញុំអត់សូវប៉ិននេះចង់តែជាប់ដៃខ្លួនអាកាប់ណាយល់យើងដាក់បន្តិចតិចចឹងមកមកដាក់វាជ្រៅពេកអញ្ចឹងណាតែកាប់4ជ្រុងអញ្ចឹងដឹងថាវាជាប់ហើយវាអត់មានរត់ទៅណារួច
ចេះនៅសមោចេះហើយចេះហើយនេះសមោណាគេធ្វើក៏បាយបាយមិនជាប់ជាប់ទេគូតបាឡើងលើហ្នឹងហើយឥឡូវយើងធ្វើហើយតាអញ្ចឹងយើងសមោបគ្រឿងបងព្រះសាច់ត្រីព្រះសាច់ត្រីយើងដែលវាចេញចឹងមកហើយអានឹងគេអត់យកខ្លាញ់ទេត្រីនឹងគេយកតែសាច់សុទ្ធតែវាឆ្ងាញ់ទៅលើខ្លាញ់អត់ឆ្ងាញ់ទេចាំកាត់ពីចោលអត់បន្ទុកនេះនេះឆ្អឹងនេះនេះយើងអស់ឆ្អឹងចឹងហើយយើងកាត់វាជាកង់ជាកង់បែបនេះទុកដាក់ចូលក្នុងកន្ទោងយើងមកកន្ទោងយើងដាក់មួយកង់ឃើញចឹងឃើញចឹងហើយកាត់មកមកដុំមកមកមកយើងដាក់ក្នុងកន្ទោងយើងមកនេះយើងយកវាទៅកិនឲ្យម៉ាត់អញ្ចឹងហើយយើងធ្លះយកស្បែកវាចេញបានកិនវាម៉ាត់ល្អតែមកចេះធ្លះសាច់ត្រីអញ្ចឹងអត់មកចេះទេបងគាត់សូវប៉ិនដែរធ្លះអត់សូវស្អាតទេប៉ុន្តែអាចធ្វើបានឃើញអត់ឃើញស្បែកវាអត់ដូចស្បែកគោដូចស្អីក្បៃទេតែខ្ញុំថាដូចស្បែកគោអានឹងហូបការដល់លេងចោលហើយយើងកាត់ស្បែកចោលហើយយើងយកឆ្អឹងវានឹងចោលអស់អញ្ចឹងទៅកិនទៅវាហូបទៅប៉ះនេះវាអស់ឆ្អឹងណាមិនហាន់វាដុំតូចៗមកល្មមមកដើម្បីឲ្យងាយស្រួលក្នុងការកឡុកវាម៉ាត់អញ្ចឹងទេវាអត់ម៉ាត់កាត់ភ្លើងបងយកសាច់ត្រីទៅកិនទៀតមិនប្រាប់ទេខ្ញុំកាន់ហើយស្រាច់ខ្លាមដែរកូនហ្នឹងដឹងទូនីតិThank you.
មកធ្វើអីបានខ្លះនេះនេះបាត់ដាំទឹកហើយស្បៃឆោតធ្វើណាយចាំងងារបងកាត់ទៅមកល្អណាយមកឡើងម៉ត់ឲ្យយើងអត់ដាក់ស្បែកអត់ដាក់ខ្លាញ់អីសាច់ល្អណាស់កាន់ទៅក៏ម៉ត់មកមកណាបងទៅលួចស្រស់ស្បែកក្តោបហើយបាទលួចទីសោះយ៉ាងកាស់យើងលេគ្រឿងពុជមានដាណាកាប់ពងមកមួយទៀតមកមួយមកត្រៃសាច់ត្រៃអីកាន់នេះគេស្អាតនេះជេងដាក់អំបិលប៊ីចេងស្ករតែយើងដាក់អំបិលរួចហើយដាក់ប៊ីចេងស្ករហើយយើងដាក់ស្ករចូលហើយយើងក្លុកវាចូលគ្នាសព្វចឹងហើយយើងភ្លក់មើលផងគេសាប់ហើយស្មើគេភ្លក់នេះទេបងភ្លក់មិនដឹងរសជាតិឆ្ងាញ់អត់ទៅតិចមើលទៅអត់ឆ្ងាញ់អីទៅតែបងក៏ភ្លក់ដែរឆ្ងាញ់ចឹងអញភ្លក់អូយមិនណែតំណងនេះអូយមណៃអូតំណងផ្លែអុយនិយាយពីថាឈ្ងុយក្លិនវិញអូចង់ហូបហើយណាចាំតាក់ខ្លួនយកទៅស្រក់ដាក់កន្ទោងយើងតែម្ដងហើយយើងដាក់ខ្ទិះដូងយើងបន្តិចដឹងថាម៉េចបានមកយកអាខ្ទិះដូងកំប៉ុងអត់យកដូងយើងព្រោះថាដូងយើងទុំទាំងក្រំទាំងក្រំដឹងថាម៉េចសួរថាដឹងអត់ងូកោតែអត់ដឹងអត់យល់ដោយសារតានេះខាប់ដឹងហើយនៅធ្វើសោះដឹងហ៎ដោយសារនេះខាប់បើយើងដាក់នោះវារាវនោះរាវខាប់ល្អអូខាប់ល្អណាស់ណាគាត់ងំតែដាក់ទៅនេះគេខ្ទិះទៅអូតែឈ្មោះគេសាប់ទាំងទៅហើយយើងដាក់កន្ទោងមិនច្រឡំមិនហ្នឹងច្រឡំថាដាក់កន្ទោងអត់ស្គាល់បានលេខខ្ទិះនោះហ្នឹងកាយយើងយកទុកផ្លេចអស់ហើយចុងកូនទៅដល់តែ2នាក់តែវិញហើយយកទៅខ្ញុំអត់វិញទេខ្ញុំអត់ចេះដាក់នេះមកយើងដាក់នៅស្បៃដែលយើងស្រុះយើងដាក់បាតក្រោមដាក់រៀងច្រើនច្រើនតិចខ្ញុំធ្វើជាបន្លែនេះព្រោះថាអាហ្នឹងយើងត្រូវតែធ្វើចាំពេលខ្ញុំមានផ្ទៃខ្ញុំធ្វើច្រើនតិចតាមតែផ្ទៃជាប់ចិត្តដកចិត្តដាក់ប្រែវិញស្រួលជាងសម្រាប់ដាក់វែកពិបាកជាងពេលធំពេកយើងដាក់វាកន្លះកន្លះសិនណាព្រោះថាយើងអត់ទាន់ដាក់សាច់ត្រីយើងចូលផងកោរ៉េបកោវ៉ែបអស់លីងមិនទៅមើលដល់ពេលយើងយហើយទៅវាឡើងមកស្អាតវិញយើងពុះហើយវាសុកព្រោះច្បាស់ជ្រយអាហ្នឹងដល់ពេលយើងចំហុយបានមកចតុះឲ្យវាឡើងជិតឆ្អិនហើយបានគេជ្រយហើយយើងដាក់ចំហុយមានអីស្មៅអើយខំធ្វើឡើងថ្ងៃបាន2 3ណាអូមិនចាយដល់
េមើលសម្អាងប្រហែលនាទីឆ្អិនថាកន្លះម៉ោងកន្លះម៉ោងគេយើងខ້ອຍតែ10នាទីគេរយអានោះដល់ពេលហើយគេទុកតែ5នាទីទៀតឆ្អិនឥឡូវយើងមើលបានយើងក្រមសានទៅម៉ៅមណាក្លាំងរឿងរងឯងដាក់ទីដងយើងម៉ៅណាស់ស្មៅអូយដល់ពេលដាក់ខ្ទិះដូងទៀតស្លឹកក្រូចសើចហើយម្ទេសទៀតអូយតំណងម្លេះអូយតំណងតារាណាស់ស្មៅអូយតំណងណាស្រាប់តែចេញមកដល់ទៀតហើយមិនណែអូយតំណងណាស់យើងថាឈ្ងុយអាខ្ទិះដូងមួយឈ្ងុយអីស្ងាញ់ឆ្ងាញ់ណាស់ណែណាស់ណាស់សេម៉ៅឥឡូវរួចហើយមួយឈ្ងុយណាស់អូឈ្ងុយណាស់ស្មៅអើយទ្រាំបានទេបាច់តែបងខ្ញុំឈ្មោះសាប់ហើយចឹងតោះដើមសាមើលរសជាតិរបស់វាអូយមិនណែតំណងណាស់បងប្អូនអើយអូយមិនណែមើលតែពណ៌សម្បុរគេអូតំណងណាស់ឆ្ងាញ់ត្រីទៀតណាស់ស្មៅអើយបងអត់បានធ្វើហូបទេតែសាហ្នឹងវាពិបាកធ្វើពេញរំធ្វើបានហូបនៅក្នុងដងចុះទី1នេះហើយជក់មាត់ហ្មងណាយតែអាសរសៃមកទេហ្នឹងទៀតมันท่าตะนองไอ้ตะเลอเตะอาบาดกราวนี่มีนกติ๊กโดงพองไอ้พองโอ้มันน่ะMm-hmm.